ជម្រាបសួរបងប្អូនអរគ្នាឥឡូវគឺកំពុងរៀបចំខ្លួនទៅវត្តបាទស្ដាប់ប្រសងសូត្រមន្តនឹងសម្ដែងនៅថោទេសនានៅកាន់បិណ្ឌយប់នេះនៅថ្ងៃទី 22 ខែ9ឆ្នាំ 2022បងប្អូនសូមបុណ្យកុសលជូនដល់បងប្អូនបានសុខបានសប្បាយសុខចម្រើនទាំងអស់គ្នាបាទធ្វើអ្វីបានចិត្តគឺអ្វីបានប្រោកសងអ្វីបានសេចក្ដីប្រាថ្នាខ្ញុំបាទនាំមកប្រពន្ធខ្ញុំបាទ នឹងកូនពូចទៅស្រាប់លោកសុនមន្តនឹងសម្ដែងធោទេសនានៅវត្តវត្តពូកែមានជ័យបាទដែលជាស្រុកកំណត់របស់ខ្ញុំបាទសួស្ដីបងប្អូនរដងគឺតែងតែស្លៀកពាក់យើងស្រីចំការទឹកខៀវគោខ្វេកបីនៅក្នុងថ្ងៃនេះគឺប្រពន្ធខ្ញុំបាទនាំទៅផ្សារបាទនាំទៅផ្សារក៏នេះគឺទិញឲ្យកតាំងនេះឲ្យជុះបាទ អាយុជុះអាយុបាទគឺអាយុជុះតែក៏អរគុណប្រពន្ធសម្លាញ់ខ្ញុំដែរគាត់ប្រកែកឬក៏បាទឬសម្លាប់អ្នកបួសអ្នករៀនហ្នឹងណាកាលានេះគឺត្រូវប៉ុន្តែគាត់នោះគឺកំពុងទៅនៅក្នុងបន្ទប់ហើយនៅកញ្ចក់នោះចាញ់បាទគាត់ចាញ់កូនហើយខ្ញុំបាទក៏ជួនដំណឹងមួយដែរ ចាំទីទៀតហៅគាត់មកគាត់ជួយជូនដំណឹងថាដំណឹងអីពិសេសសម្រាប់បងប្អូនណាក្នុង Facebook ខ្ញុំបានប៉ុស្ហើយពិសេសរបស់ខ្ញុំណាបាទអ្វីដែលខ្ញុំជូននោះគឺបងប្អូននេះទៀតដឹងហើយឥឡូវគឺខ្ញុំបានរៀបចំខ្លួនដើម្បីទៅវត្តបាទទៅវត្តស្ដាប់ប្រសងចម្រើនព្រះបរិត្តដើម្បីជាជ័យមង្គលបានសុខសប្បាយសុខចម្រើនអរគុណពូជអរគុណបាទក៏ដូចជាពុកម៉ែបងប្អូនអស់ដែលទស្សនានៅវីដេអូឃ្លីប សូមសុខសប្បាយសុខចម្រើនអរគ្នាហើយក៏ខ្ញុំមិនបានទៅទៅបានវិញទៅមកផ្លែនផ្លែតបាទដោយសារប្រពន្ធខ្ញុំអត់គួរបានយូរគាត់មានកូនគួរបានយូរហើយគាត់ចាញ់បាទចឹងហើយខ្ញុំត្រូវរកកន្លែងទីតាំងណាមួយសម្រាប់ឲ្យគាត់ស្រួលបួលហើយទីតាំងនេះល្អគឺមានផ្ទះខ្លួនឯងចឹងខ្ញុំគាត់វិញទៅផ្លែតមកវិញផ្លែតវិញបាទបងប្អូនហើយចម្លែកចំណេះគឺខ្ញុំមិនសូវបានទៅវត្ត ដោយសារប្រពន្ធខ្ញុំបានគាត់ចាញ់កូនបាទអូនអើយម៉ែណែដល់ប៉ុនខ្ញុំបាទថាក្អួតបាទបាទមកក្អួតទៀតហើយអើយម៉ែប្អូនសប្បាយចិត្តបាទខ្ញុំមានកូនពូជសប្បាយចិត្តមែនតើឥឡូវនឹកឃើញថាប្រពន្ធសម្លាញ់យើងរៀបចំទៅវត្តទៅវាយើងដែលបានទៅវត្តហើយបានស្រួលបួលទេ អោយចំណៃមួនចំណៃទីអីស្រូបូលអោយចំណៃឆ្កែអីស្រូបូលហើយដេញគូជោកក្រលយើងចាប់ដើមទៅវត្តបាទហើយដូនតារមមិនឃើញខ្ញុំខ្លាចដូនតារមមិនឃើញជាជាកាលខ្ញុំនៅជួវត្តទេខ្ញុំអត់ដែលចូលទេវត្តខ្ញុំចូលរហូតបាទខ្ញុំចូលរហូតកម្មវិធីទូចកម្មវិធីធំក៏នៅតែខ្ញុំឧស្សាហ៍ទៅបាទឧស្សាហ៍ទៅចឹងជួនបងកសលបងប្អូនអស់គ្នា អរមតនីហេតុវត្តអរគ្នាលេខនេះខ្ញុំបាទគឺទៅកាន់វត្តពូកែមានជ័យដែលសុខគណិតរបស់ខ្ញុំបាទនៅក្នុងភូមិពោធិ៍ខ្លួនត្បូងសុខដីជ័យខេត្តព្រះវិហារហើយពុកម៉ែបងប្អូននៅនៃសមុទ្រក្តីអីក្តីគឺហើយជាងខ្ញុំអាចបានថតទេសនាឬក៏សុទ្ធវត្ត